ប្រនាងតូចអូយម៉ាគាត់ធ្វើខ្លាំងខ្លាំងហងមកទៅពិភពលោកហ្នឹងអាលាថ្ងៃហ្នឹងអញ្ចឹងឆាប់ក្រោកឡើងឲ្យលឿនមកប្រញាប់ទៅបើកតូបបើកអីណាអូយតើលើយម៉ាអញ្ចឹងម៉ាក់ទៅមុនអីណាហើយប្រញាប់រៀបចំខ្លួនឲ្យលឿនឡើងលឺអត់បណ្ដឹងជាអ្នកលក់ខ្មោចយយទេខ្មានេះទៅហើយមិនគិតបើកតូបបើកអីលក់ទេនៅដេកចំតិតចាំមើលតាម៉ាក់ទៅខេតមួយខែមើលលោកតាលក់បានលុយបងថ្លៃទឹកថ្លៃភ្លើងអត់ចាំមើលមើលហាម៉ែចន្សែថាបើម៉ាក់ជេរកូនទាំងប្រឹងអញ្ចឹងណាហោស៊ីមិនឡើងទៅវិញតែបន្តខ្ញុំមួយមិញតែបន្តខ្ញុំមួយអេតុងតាន់បើកផងហើយមកទិញនំផឹងអញ្ចឹងអឺមួយចាំផ្លែតចាំផ្លែតកុំប្រកាន់វាអីណាវាតែប៉ុណ្្នឹងឯណាណៃឆាប់ធ្វើធៀវភ្លាមមើលចាំម៉ែមកពីណាផងបើកហាងកាហ្វេបើចេញយើងមែនសួស្ដីសួស្ដីបងបាទនៅក្នុងថ្ងៃនេះគឺហាងរបស់ខ្ញុំគឺមានការប្រម៉ូសិនទិញមួយកែវថែមមួយកែវចាប់អារម្មណ៍ដែរអត់ចាប់អារម្មណ៍តែអឺអាចសេះសេះម្នាក់លក់បានអត់គឺអូខេមានអីបានតាអូខេបាទតាលក់សម្រស់រលកកាហ្វេពួកច្រាញ់បាទអញ្ចឹងសូមទៅអង្គុយចាំមួយផ្លែតណាចាតុំញ៉ាំណៃមកអាទៅផ្ទះលោកតាយមើលរៀបចំតូបឲ្យបានស្រួលបួលណាហើយកុំឲ្យដាច់ម៉ូយឲ្យសោះប្រយ័ត្នប្រយែងបន្តិចកុំញាតញាតដាក់គេពេកតាម៉ាក់មកវិញដាច់ម៉ូយអស់ច្បាស់ជាដឹងគ្នាណាអូយខ្ញុំដឹងហើយម៉ាក់ម៉ាក់ទៅមើលថែលោកតាទៅចាំកូនមើលថែតុកាហ្វេឲ្យបានល្អតាំង3មកល្មមអញ្ចឹងម៉ាក់ទៅណាបាយបាយម៉ាក់មកថ្អីអឺខ្ញុំឈ្មោះសាក់ហើយនេះគឺជាកាហ្វេរសជាតិថ្មីដែលខ្ញុំទើបតែបង្កើតខ្ញុំចង់ឲ្យភ្លក់អឺខ្ញុំអាចសុំស្គាល់ឈ្មោះបានណាម៉ែហើយខ្ញុំនឹងគណៈកម្មការប្រឡងឆុងកាហ្វេមែនអឺโอเคอะไรยินยอตัววิ่งกับว่าเอ้ยด้วยหรอบอสมาดอกแจ๊กเก้ให้ช่างยอตัววิ่งเหมือนจังเอ้ยนั่นน้องไทยเตียดนั่นน้องยูเป๊กติดงอมซอยยิ้มลุ้นเล็กนักตึโอเคខ្ញុំ
ទិញអាឡាតេ2កែវអាឡាតេ2កែវអាឡាតេ2កែវចាបង2កែវចាំមកផ្លែតណាចាបាទកាហ្វេមកដល់ហើយចាអរគុណច្រើនបងចាអរគុណច្រើនបងបាទអរគុណថ្ងៃក្រោយអញ្ជើញមកទៀតណាបាទឯងស្ដាប់គាត់តាំងពីគាត់បើកទូបដំបូងមែនអូហើយឯងទូបីកន្លែងឆ្ងាយប៉ុណ្ណាក៏ឯងមកដែរអូអាប៉ែនេះពិតជារំខានមែនហ្មងណាខ្ញុំអាចជួយបានទេថយថយទៅមានណាគេព្រើគឺខ្ញុំឃើញអ្នកណានៅម្នាក់ឯងហើយក៏ខ្ញុំចង់ជួយព្រោះថាយប់ហើយហើយក៏ស្ងាត់ទៀតចំណែកខ្ញុំយឺតបន្តិចក៏មិនអីដែរបានហើយបើយប់ហើយបញ្ញត្តិទៅហើយកូនយំពេញផ្ទះហើយក៏មិនដឹងអេណែខុសស្លាគឺខ្ញុំនៅកំឡោះទេណាហើយមនុស្សដូចជាខ្ញុំនេះមានណាគេមកស្រឡាញ់ខ្ញុំហើយហើយគិតថាជួយបិទទ្វារតូបខ្ញុំហើយមានអ្នកឆ្លាញ់មែនហើយតើណាយកាត់អីគាត់ខ្ញុំចង់ជួយក៏ចង់ដេញខ្ញុំចេញដែរនេះការងារមួយនេះហ่ะខ្ញុំធ្វើតាំងពីអើយមកហើយតែបើចង់ជួយជួយបិទទ្វារតូបទៅចឹងខ្ញុំក៏គិតអញ្ចឹងអូហ្វ្លេកអរគុណតើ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 មិនបាច់បោកបាច់ឆោនេះចឹងទៅផ្ទះមុនណាគួយផ្ទះឆ្ងាយបាយបាយអេអូនស្អីស្អាតដាក់កាហ្វេដល់គួយបងពីរកែវមកហើយយកកណាលចាក់ដល់បែដងផងអ្នកណាបងអ្នកណាប្អូនកៅហោះកាតម៉ែហៅបងក៏បានហើយបងស្រីស្អាតចាត់មិនស្អាតទេខ្ញុំចេះឆ្លងកញ្ចក់មើលខ្លួនឯងឯងទុកមាត់ផឹកកាហ្វេអើប្រយ័ត្នទៅសុំលុយមុនតើបានផឹកផងសុំលុយមុនហាងប្រែណាគេទៀលលុយតាំងពីពេលកំងនេះកាហ្វេដល់ដៃអីព្រមឲ្យលុយទៀតឲ្យមក